Bismillahirrahmanirrahim. Alhamdulillah. Alhamdulillahilladzi arsala ilaina rasulan mubasysyiran wa nadzira wa da'iyan ilallahi bi'iznihi wa sirajan munira. Wa asyhadu an la ilaha illallah wahdahu la syarika lah wa asyhadu anna Muhammadan 'abduhu wa rasuluh. Allahumma shalli ala Muhammad wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Pemuka Islam tengah អស់ ជាទី ស្រឡាញ់ នៅក្នុងមេរៀន fiqh របស់យើងថ្ងៃនេះគឺយើងចូលដល់ kitab as-siyam មានន័យថា kitab ដែលនិយាយអំពី as-siyam គឺការបួសនៅក្នុងគីតាបសយាមនេះគឺអ្នកនិពន្ធបានលើកឡើងបានបែងចែកជា5ជំពូកខំសុអបវ័បហើយក្នុងជំពូកនីមួយៗគឺមានមេសអាឡាតូចតូចនៅក្នុងជំពូកនេះយើងនឹងហើយថាបួសគឺជាកតបកិច្ចហើយវាជារូបគុណមួយក្នុងចំណោមរូបគុណអ៊ីស្លាមដែលគ្មាននរណាមួយអាចបដិសេធបានទេហើយយើងក៏ដឹងទាំងអស់គ្នាផងដែរថាការបួសនេះវាជាអ៊ីបាដាតមួយកាអ៊ីបាដាតខ្លួនប្រាណដែលត្រូវតែលះបង់ពុវេតតទៅនឹងការតមហាវេតតទៅនឹងការអត់ធ្មត់ទាំងអស់ការបួសហើយយើងក៏ដឹងផងដែរថាការបួសឬក៏ហ្វារឌូបួសនេះត្រូវបានអល់ឡោះជាម្ចាស់ដាក់កតបកិច្ចមកលើនបីយើងមូហាម៉ាត់សុសឡាមក៏ដូចជាអ៊ូម៉ាត់របស់លោកនៅក្នុងឆ្នាំទី2នៃឆ្នាំហ៊ីជ្រោះមាននៃថានបីហ៊ីជ្រោះមកដល់ម៉ាឌីណាចូលឆ្នាំទី2ជាឆ្នាំដែលអល់ឡោះបានដាក់ហ្វារឌូបុះមកឲ្យនបីយើងហើយនឹងអ៊ូម៉ាត់របស់លោកហើយនៅក្នុងជំពូកទី1នេះអ្នកនិពន្ធបានបែងចែកនៅក្នុងមេសអាឡាស់តូចតូចគឺមេសអាឡាស់ទី1គឺនិយមន័យនៃការបួសយើងដឹងហើយថានៅក្នុងហុកមហ្វីកោះការនិយមន័យពាក្យបួសក្តីពាក្យហាជីក្តីពាក្យសម្បះយ៉ាងក្តីគឺមាន2ផ្នែកមួយជាលក្ខណៈភាសាហើយមួយជាលក្ខណៈច្បាប់អញ្ចឹងការបួសបើនិយមន័យជាលក្ខណៈភាសាមានន័យថាការតមពីអវ័យមួយដោយឡែកបើនិយមន័យជាលក្ខណៈច្បាប់វិញគឺមានន័យថាការតមពីការហូបពីការផឹកនិងពីការប្រការដែលនាំឲ្យខូចបួសទាំងអស់ប្រកបដោយការនៀតមានន័យថានៀតមកជាមួយផងដែរហើយចាប់ពីពេលហ្វារឌូសុបុះមានន័យវកទូដែលចូលសម្បីយ៉ាងសុបុះនេះចាប់ពីពេលនឹងមកតមនឹងរហូតដល់ថ្ងៃលិចនេះជានិយមន័យអញ្ចឹងមានន័យថានិយមន័យនេះវាគ្របដណ្ដប់ទៅលើរូបគុណបុះមានន័យថាក្នុងរូបគុណបុះនេះគឺក្នុងអត្តន័យនៃនិយមន័យជាលក្ខណៈច្បាប់នេះឯងអញ្ចឹងយើងរំលឹកឡើងវិញថាការតមនេះគឺតមរាល់ប្រការទាំងឡាយណាដែលនាំឲ្យខូចបុះគឺតមហ្នឹងឯងពេលវេលារបស់វាគឺចាប់ពីវកទូសុបុះមានន័យថាវកទូដែលចូលមកសម្បីយ៉ាងសុបោះនឹងឯងជាវកទូដែលចាប់ដើមតមហើយរហូតដល់ពេលណារហូតដល់ថ្ងៃលិចមានរហូតដល់វកទូដែលយឺស្រាយអញ្ចឹងប្រសិនបាទបុគ្គលម្នាក់ក៏តមមុននឹងតមមុនវកទូដែល
អល់ឡោះតម្រូវឲ្យអញ្ចឹងការតមរបស់គាត់នឹងអត់តម្រូវឲ្យមានអត់ទៀមទាទេឧទាហរណ៍របស់គុលម្នាក់គាត់ហូបបាយបួសហើយមិនទាន់ដល់ម៉ោងសំបុកទូសុបោះទេគាត់កំណត់ហាងគាត់ឥឡូវគាត់ចាប់ដើមតមពីពេលនេះតើអញ្ចឹងការតមនោះបើជាលក្ខណៈច្បាប់គឺអត់ទៀមទាទេមានគាត់ត្រូវអាចហូបរហូតដល់ម៉ោងមកទូសុបោះប៉ុន្តែបើសិនជាផុតមកទូសុបោះគឺដាច់ខាតបើបុគ្គលនោះនៅមិនតមដោយចេតនាគឺខុសហើយខុសពីនិយមដីហើយអញ្ចឹងយើងសង្កេតឃើញថាទង្វើរបស់រ៉ស៊ូលុលឡោះសល្លាមពេលដែលលោកហូបបាយបួសហើយនោះសុហូតហើយនោះគឺលោកទុករយៈពេលនៃការមានកំលៀតពីការពីការហូបបាយបួសមកដល់ម៉ោងដែលគាត់សម្រាកនោះណាគឺមកដល់វកទូសុបោះនេះអ៊ុលម៉ាខ្លះបានលើកឡើងថាប្រហែលជាកើតសូត្រអាយ៉ាតកូរ៉ាន50អាយ៉ាតមានន័យថាចន្លោះ4 10នាទីនឹងឯងអញ្ចឹងហើយបានជាអានឹងគេហៅថាត្រៀមណាប៉ុន្តែការហូបរហូតដល់មកទូសុបោះដូចយើងខាងដើមនោះអញ្ចឹងហើយបានជាយើងសង្កេតឃើញថានៅក្នុងតុកវីមនេះក្នុងនតិយៈសម្រាប់ការស្រ័យបួសនៅខែរ៉ាម៉ាឌននេះអ្នកដែលរៀបចំនតិយៈនេះគឺតែងតែដាក់កឡោនមួយដាក់ថាអ៊ីមសាកមានន័យថាតមអាហារតមកន្លែងនេះអ៊ីមសាកនេះយើងសង្កេតឃើញថានៅក្នុងប្រតិទិននេះគឺរហូតមកដល់វកទូសុបោះនេះប្រហែលជា10នាទីទៅដល់15នាទីបានដល់វកទូសុបោះមានន័យដល់ម៉ោងវាំងសុបោះអញ្ចឹងការតមនេះដែលដាក់កន្លែងដាក់អ៊ីមសាកនេះគឺជាការត្រៀមមិនមែនជាការកំណត់ទេតែដែនកំណត់របស់វាគឺត្រឹមវកទូសុបោះតែពីព្រោះយើងមើលថានបីយើងមូហាម៉ាត់សុសឡាមក៏លោកមានន័យថាលោកសម្រាកការហូបចុកនឹងមុនដល់វកទូសុបោះដែរអ៊ុលម៉ាខ្លះបានបកស្រាយថាដើម្បីពេលដែលយើងសម្រាកយ៉ាងសុបោះទៅនឹងកុំឲ្យអាហារកុំឲ្យទឹកកុំឲ្យអីនឹងវាគាត់ថាពេលខ្លះឲ្យរកកទៅនឹងអ្នកខ្លះគឺទឹកហូរមកដោយសារទំតែបញ្ចប់ការហូបភ្លាមភ្លាមអញ្ចឹងជាការល្អគឺយើងត្រៀមអញ្ចឹងគឺល្អហើយប៉ុន្តែបើសិនជាហូបដល់មកទូសុបោះក៏ដោយក៏អត់ខុសដែរព្រោះដែនកំណត់របស់វានៅវកទូសម្បាយ៉ាងសុបោះនេះឯងដោយយោងទៅតាមបន្ទូលរបស់អល់ឡោះសុបហានតាឡាដែលទ្រង់បានមានបន្ទូលថាបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមវកូលូវ៉ាស្រាប៊ូហតតាយតបៃយានលកុមុលខៃតុលអបយ៉ាឌូមីនលខៃតលអស្វាឌីមីនលហ្វជ្រស៊ុមអតិមមូស៊ីយ៉ាមអ៊ីលឡៃនុស្រអលបករ៉ាយតិម187មានន័យថាចូលពួកអ្នកហូបផឹកមានន័យថាពេលយប់ណាយើងអាចហូបផឹកទៅរហូតចាប់ពីវកទូស្រាយ4នៅរហូតទៅអនុញ្ញាតរហូតដល់ម៉េចនបីថាអល់ឡោះបានចេះដល់រហូតដល់ពេលដែលអាជើងមេឃពណ៌សនោះវាលិចចេញច្បាស់ពីជើងមេឃពណ៌ខ្មៅមានន័យថាធម្មតាមុននឹងចូលវកទូសុបោះតាមអ្នកដែលធ្លាប់សង្កេតមើលទៅលើជើងមេឃនេះគឺមានន័យថាមុននឹងចូលវកទូសុបោះនេះគឺមេឃខាងជើងមេឃល្ងឹតមានន័យខ្មៅដល់ដល់ពេលផុតពីអាខ្មៅនឹងចូលអាសចូលវកទូសុបោះហើយជាងបានអល់ឡោះបញ្ជាក់ប្រាប់ថារហូតដល់ពេលនឹងនេះជាដែនកំណត់មីនលហ្វជ្រីមានន័យថាវកទូសុបោះបន្ទាប់មកទ្រង់បានមានបន្ទូលថាសុមាតិមុសៀមអ៊ីលឡៃបន្ទាប់មកចូលពួកអ្នកបំពេញការបួសរបស់អ្នករហូតដល់យប់មានន័យថារហូតដល់ហ្គូរូវិសាំរហូតដល់ថ្ងៃលិចមកទូដែលយើងស្រាយអញ្ចឹងមានន័យថាការឲ្យនិយមន័យរបស់អ៊ុលម៉ាជុំវិញបញ្ហាការបួសជាលក្ខណៈច្បាប់នេះគឺយោងទៅតាមអាយាតកូរ៉ានដែលអល់ឡោះជាម្ចាស់បានបញ្ជាក់ប្រាប់ព្រោះគ្មានការបកស្រាយណាមួយដែលរំលងពីក្រិតច្បាប់ដែលអល់ឡោះបានកំណត់ហើយនោះទេតែជាការបកស្រាយពុទ្ធកសម្រាយរបស់អ៊ុលម៉ាដើម្បីឲ្យយើង
ងាយស្រួលក្នុងការស្វែងយល់តើតើនរគុណបុះយើងដឹងហើយថារគុណបុះគឺមាន2ដោយរំលឹកមិញនៅក្នុងនិយមន័យនេះទី1គឺតមរលប្រការដែលនាំឲ្យខូចបុះពីវកទូសុបុះដែលចូលដែនកំណត់មកវានេះរហូតដល់ថ្ងៃលិចនេះជារគុណទី1រគុណទី2គឺនៀតយើងដឹងហើយថារលអ៊ីបាដិតទាំងអស់សះមិនសះត្រឹមត្រូវឬមិនត្រឹមត្រូវដោយសារនៀតព្រោះការនៀតគឺជាការបែងចែកនៃអ៊ីបាដិតប្រសិនបើយើងចង់ធ្វើអ៊ីបាដិតបុះយើងនៀតបុះប្រសិនបើយើងចង់ធ្វើអ៊ីបាដិតសម្បាយ៉ាងយើងនៀតសម្បាយ៉ាងដូចគ្នាដែរអ៊ីបាដិតផ្សេងៗគឺត្រូវតែនៀតដើម្បីបែងចែកអ៊ីបាដិតនឹងឲ្យបានច្បាស់ព្រោះការនៀតនេះគឺយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលយើងបានទទួលដឹងទាំងអស់គ្នាព្រោះហេតុទេមានការរំលឹកជាគ្រប់ពេលវេលាទាំងអស់គឺនៅក្នុងប្រសាសន៍របស់លោកថាអិនណាមលអាម៉ាលុបិននីយ៉ាតមានន័យថាជាការពិតណាស់រាល់ទង្វើទាំងអស់អាស្រ័យទៅលើការនៀតការតាំងចិត្តអញ្ចឹងការនៀតនិងការតាំងចិត្តនោះហើយគឺជាការបែងចែកឲ្យច្បាស់ថាតើយើងធ្វើអ៊ីបាដាតមួយណាអញ្ចឹងនេះគឺជារូបកុនមួយក្នុងចំណោមរូបកុននៃការធ្វើអ៊ីបាដាតដែលជាពិសេសតើទៅនៅបញ្ហាការបួសនេះគឺត្រូវតែមាននៀតពីយប់ទៅហើយមុនពេលដែលផុតមកទូសុបុះកណ្ដាផុតមកទូសុបុះគឺมันអាចត្រឹមត្រូវបានទេប្រសិនបើការបួសនោះគឺជាបួសកតបកិច្ចនេះមិនមែនជាបួសសុណាត់ទេចឹងនេះគឺជាអ្វីដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងមិសអាឡាស់ទី1ដែលឡែកចំពោះមិសអាឡាស់ទី2អ្នកនិពន្ធបានលើកឡើងអំពីហូគុំបួសហើយនឹងផោះតាហូគុំបួសយើងដឹងទាំងអស់គ្នាហើយថាវាជារូបកុនមួយក្នុងចំណោមរូបកុនអ៊ីស្លាមទាំង5កណ្ដាយើងនិយាយដល់រគុណមួយក្នុងចំណោមរគុណអ៊ីស្លាមទាំង5បើសិនជាបុគ្គលនោះបោះបង់រគុណមួយមានន័យថាគាត់ខ្វះលក្ខណៈជាអ៊ីស្លាមរបស់គាត់ហើយខ្វះហើយនេះខ្វះអ៊ីស្លាមរបស់គាត់ហើយអញ្ចឹងមិនអាចបុគ្គលម្នាក់ក្នុងនាមជាអ្នកដែលថាអ៊ីស្លាមហើយមិនបួសនោះទេព្រោះវាជារគុណជាកាតព្វកិច្ចរបស់ខ្លួនដោយឡែកតើតើនៅបញ្ហាផោះតាងយើងដឹងទាំងអស់គ្នាថាអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ាននៅសូរ៍អល់បាការ៉ាអាយ៉ាទី188ថាبسم الله الرحمن الرحيم يا ايها الذين امنوا كتب عليكم الصيام كما كتب على الذين من قبلكم لعلكم تتقون មានន័យថាអោបណ្ដាអ្នកដែលមានជំនឿគេបានដាក់កតបកិច្ចបួសលើពួកអ្នកដូចដែលគេបានដាក់កតបកិច្ចបួសលើបណ្ដាអ្នកមុនពួកអ្នកសង្ឃឹមថាពួកអ្នកកោតខ្លាចអល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាចឹងនេះគឺជាកតបកិច្ចដែលអល់ឡោះបានបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានគឺការបួសចឹងការបួសនេះមិនមែនមានន័យថាត្រឹមតែអ៊ូម៉ាត់មូហាម៉ាត់ទេគឺអ៊ូម៉ាត់មុនក៏ទទួលនៅការនៅកតបកិច្ចនេះដែរប៉ុន្តែវាអាចជាទម្រង់នៃការបួសខុសៗគ្នាវាអាចជាទម្រង់បួសនៃការខុសៗគ្នាប៉ុន្តែសួរកតបកិច្ចទេវាជាកតបកិច្ចមិនអាចអ៊ូម៉ាត់ណាមួយទេព្រោះអល់ឡោះបានបញ្ជាក់ថាដូចដែលគេបានដាក់កតបកិច្ចដល់អ៊ូម៉ាត់មុនដែរពេលខ្លះយើងឃើញថាអ៊ូម៉ាត់មូហាម៉ាត់អ្នកខ្លះក៏លើកឡើងថាការបួសនេះធ្ងន់ធ្ងរមិនមែនទេបើយើងប្រៀបធៀបជាមួយអ៊ូម៉ាត់មុនដូចជាមានរាវយាខ្លះថាបួសសម័យនប៊ីដាវូដអាឡៃសាឡាមគឺបួសមួយថ្ងៃស្រាយមួយថ្ងៃជាកតបកិច្ចមួយជីវិតអញ្ចឹងប្រសិនបើយោងតាមការលើកឡើងឬផុសតាងនេះបង្ហាញប្រាប់ថាក្នុងមួយឆ្នាំគឺបួស6ខែបាត់ទៅហើយហើយវាជាកតបកិច្ចចឹងបើយើងប្រៀបធៀបមកការបួសសម័យយើងដែលជាសម័យដែលអល់ឡោះជាម្ចាស់ស្រឡាញ់ជាងអ៊ូម៉ាត់ផ្សេងផ្សេងអ៊ូម៉ាត់មូហាម៉ាត់នេះគឺយើងបួសតែមួយខែ29ថ្ងៃឬគឺ30ថ្ងៃ
ចឹងបើយើងប្រៀបធៀបជាមួយនឹងបួសអ្នកមុនគឺខុសគ្នាឆ្ងាយណាស់ចឹងវាមិនមានជាទម្ងន់ទេព្រោះអល់ឡោះដឹងច្បាស់ណាស់ថាអ៊ុម៉ាត់សម័យក្រោយអល់ឡោះឲ្យកម្លាំងមកគាត់កម្រិតនៃការតស៊ូឬក៏កម្រិតនៃការដែលគាត់អាចធ្វើបានអ៊ីបាដាត់មួយមួយត្រឹមកម្រិតណាព្រោះអល់ឡោះដឹងណាស់អល់ឡោះមិនដាក់ឲ្យលើសពីលទ្ធភាពទេត្រូវជឿជាក់ឲ្យច្បាស់ចុះអល់ឡោះមិនដាក់ឲ្យលើសពីលទ្ធភាពទេហើយនៅក្នុងហាឌីសរបស់រ៉ាស៊ូលឡោះសាឡាមឡាហ៍សាឡាមក៏យើងដឹងផងដែរថារ៉ាស៊ូលឡោះបានបញ្ជាក់ឲ្យថាប៊ុនីយ៉ាលអ៊ីស្លាមមូអាឡាខុនស៊ីនការសាងសង់សាសនាអ៊ីស្លាមមួយនេះឈរនៅលើ5ចំណុចជាគោលការណ៍ដែលក្នុងនោះគឺការបួសផងដែរអញ្ចឹងនេះគឺភស្តុតាងដែលបង្ហាញប្រាប់ថាការបួសគឺមានភស្តុតាងបញ្ជាក់នៅក្នុងគម្ពីរអល់កូរ៉ានហើយការបួសក៏មានបញ្ជាក់នៅក្នុងសុណាហ៍របស់រ៉ាស៊ូលឡោះសាឡាឡោះអាឡៃហ៊ីវ៉សាឡាមចឹងនេះគឺជាសេចក្តីផ្ដើមនៅក្នុងគីតាបអាសៀនហើយយើងនឹងលើកមេរៀនបន្តអ៊ីនសាអល់ឡោះដើម្បីរំលឹកអំពីអ្វីដែលជាការប្រើឬអ្វីដែលជាក្រឹតក្រមច្បាប់តទៅនឹងបញ្ហាការបួសនៅក្នុងមីសាឡាបន្តទៅមុខទៀតហើយវ៉ាសាឡាណាប៊ីជីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសាប៊ីអ៊ិចម៉ាអ៊ីនAssalamu alaikum wa rahmatullahi ta'ala wa barakatuh.